ជំរាបសួរលោកគ្រូហុកទីនខ្ញុំបាទឈ្មោះកៅសៀងហេងនិងមិត្តរួមក្រុមឈ្មោះម៉ៃហុកលេងក្រុមទី27ដែលប្រធានបទរបស់យើងនិយាយពី Gives and Souvenir អញ្ចឹងសម្រាប់ក្រុមរបស់ខ្ញុំធ្វើ website ធ្វើ app មួយតែយើងផ្ដោតទៅលើការលក់កាដូនៅក្នុងoccasion ផ្សេងទៅកាន់ customer របស់យើងអញ្ចឹងដើម្បី test website ហ្នឹងយើងធ្វើការ run វាបណ្ដោយទៅខ្ញុំនឹង run វានៅក្នុង Chrome ចឹងយើងរងចាំវាបន្តិចដើម្បីវាដើរក្នុង Chrome សិនអូខេអញ្ចឹងapp របស់យើងបានឡាញមកហើយខ្ញុំសុំសេរីនេះតិចសិនឡើយហើយអញ្ចឹងសម្រាប់ page ដំបូងរបស់យើងគឺយើងទាមទារឲ្យ user របស់យើងធ្វើការ log in ឬក៏ sign up account អញ្ចឹងឧទាហរណ៍ក្នុងការដែលខ្ញុំបំបី account របស់ខ្ញុំ heng@gmail.com អូខេរួចតមកយើងបំបី password របស់យើងមកហើយខ្ញុំចុចពាក្យ log in អូខេហើយសម្រាប់ website របស់យើង design បែបwoody ហើយនឹង worm ហើយ website របស់យើងក៏វាមាន feature ផ្សេងជាច្រើនដែលប្លែកខុសពី website ផ្សេងទៀតអញ្ចឹងយើងចាប់ផ្ដើមពីខាងលើនេះគឺជា slide ដែលបានចាំងថា item ដែលលក់ដាច់មួយ item អញ្ចឹងវានឹង show នៅលើហ្នឹងឲ្យយើងមើលហើយដែល item មួយគឺមាន story របស់វាផងដែរហើយបន្ទាប់មក section ទី2គឺ category អញ្ចឹងយើងមាន category ចំនួន5គឺ textile silver wood edible និង jewelry ហើយអញ្ចឹងsection បន្ទាប់គឺ curated collection យើងមាន2 category ហើយនេះគឺជាអ្នកដែលធ្វើ item របស់ហ្នឹងគឺមានសុខាតារានិងសេនាមជា function ដែលយើងអាចឆាតជាមួយនឹង support របស់យើងអញ្ចឹងយើងអាចចុចបើមកអាច type message បានប៉ុន្តែវាគ្រាន់តែធ្វើជានេះសិនទេធ្វើជា demo សិនទេយើងវាអត់ទាន់ដំណើរការទេឃើញចឹងយើងសំឡងប៉ុណ្ណឹងសិនយើងមកមើល feature ខាងក្រោមនៅខាងក្រោម footer ដែលមាន home គឺជា home page បន្ទាប់មក map គឺជា location របស់ gift នីមួយៗតែហ្នឹងខ្ញុំនឹងហុកលេងធ្វើអត់តាន់ដែរហើយបន្ទាប់មក quiz ហ្នឹងគឺយើងសួរសំណួរទៅកាន់ client របស់យើងហើយយើង website app របស់យើងនឹង recommend item ទៅកាន់ម្នាក់ទៅកាន់ client របស់យើងវិញឧទាហរណ៍សំណួរទី1យើងឆ្លើយគេសួរថាតើកាដូនេះគឺសម្រាប់នរណាគឺមានសម្រាប់មនុស្សប្រុសមនុស្សស្រីឬក៏គ្រួសារអញ្ចឹងក្នុងករណីនេះយើងដាក់សម្រាប់មនុស្សស្រីហើយនេះគឺជា budget គឺសួរ budget របស់យើងដែលយើងអាចចំណាយនៅក្នុង website ហ្នឹងហើយគឺសួរថា product ដែលយើងចង់បានគឺនៅក្នុង category មួយណាអញ្ចឹងខ្ញុំជ្រើសរើស jewelry ហើយគឺសម្រាប់ occasion នេះសម្រាប់ birthday wedding ឬក៏ holiday អញ្ចឹងខ្ញុំជ្រើសរើស wedding ទៅអូខេអញ្ចឹងវានឹងសួរវានឹង recommend ដល់យើងនេះអញ្ចឹងវា recommend silver ឬ ring អញ្ចឹងយើងអាចធ្វើ quiz នឹងឡើងវិញឬក៏មើល gift ដោយ website ធ្វើការ recommend ដល់យើងអញ្ចឹងគឺ website recommend item នេះឲ្យយើងហើយបន្តគឺ profile អញ្ចឹងគឺជា profile របស់យើងដែលខ្ញុំឈ្មោះដែលខ្ញុំ email ខ្ញុំឈ្មោះ heng@gmail.com យើងបានពេញមិញហ្នឹងអូខេអញ្ចឹងនេះគឺជា log out ប៊ូតុងយើងអាច log out បានដែរអូខេអញ្ចឹងយើងអាចចូលមក item មួយដែលអ្នកបង្កើតបានបង្កើតអញ្ចឹងយើងចូលមើលតារាតារាលោកគាត់ធ្វើការលក់អប្សរា wood carving ដែលមានតម្លៃ$120
ចឹងនេះគឺជា information របស់ material របស់យើងហើយចឹងក៏មាន story behind ទាំងអស់ហ្នឹងដែរចឹងយើងអាច add item ឡើង to cart ហើយវាក៏ alert មក cart របស់យើងចឹងយើងអាចចូល view បានហើយ view យើងអាចcheck order now ឬក៏យើងគ្រាន់ add to cart សិនហើយ favorite បន្ទាប់ពីយើង add item ហើយយើងចូលមើលក្នុង favorite គឺយើងឃើញ item របស់យើងហើយយើងក៏អាច add item ហ្នឹង to cart មួយទៀតដែរចឹងនេះគឺ style របស់យើងគឺវាមាន2 item ចឹងវាឡើងគុណ2ដូចគ្នាហើយចឹងយើងអាច add item ផ្សេងទៀតដូចជា silver ring មិញហ្នឹង add to cart មក add to cart ចឹងយើងចូលមើល cart របស់យើងមានក៏មក scarf silver lotus ring ហើយជាមួយនឹង Apsara boot curving ចឹងអានេះយើងក៏អាចដកចំនួនវាបានដែរយើងអាច order មួយមុខមួយទៅចឹងនេះគឺកន្លែងតែយើង check out អូខេអញ្ចឹងហើយនេះជាកន្លែងយើង check out យើង check order now ហើយនេះគឺជា information ដែលយើងត្រូវបំពេញដូចជា address របស់យើងហើយនឹង payment method យើងអាច pay ដោយប្រើ ABA ប្រើ Wing credit card ឬក៏ cash on delivery ឬយើង check place order ជាការស្រេចឬហើយយើងអាចមកមើល card របស់យើងអញ្ចឹង card របស់យើងគឺ empty អញ្ចឹង so that's all thank you គ្រូ so that's all អរគុណគ្រូ